បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទនៅថ្ងៃនេះដែរខ្ញុំបាទពិសិដ្ឋ9នៃដងទិញលក់រថយន្តកាត់បានរថយន្តថ្មីមួយគ្រឿងទៀតហើយបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលជា fan ប្រភេទ Toyota Highlander ឆ្នាំខ្ពស់ពុកម៉ែបងប្អូនមួយគ្រឿងនេះគឺឆ្នាំ05ប្រភេទ4ម៉ាស៊ីនប៉ុង1ពុកម៉ែបងប្អូនពណ៌សនេះជូនប្រភេទឡានស្អាតកាត់ពីម្ចាស់ដើមផ្ទាល់តែម្ដងពុកម៉ែបងប្អូនណាបាទចំពោះជាគៀងវិញគឺយើងបំពាក់គុជរួចរាល់បាទសម្រាប់ពុកម៉ែបងប្អូនយកទៅប្រាស់ប្រាស់ធ្វើការធ្វើដំណើរយប់ប្រលប់អីគឺងាយស្រួលមើលផ្លូវពុកម៉ែបងប្អូនណាបាទចំពោះបណ្ណាវិញយើងគឺលេងបណ្ណាអ៊ីណុកបាទបណ្ណាអ៊ីណុកបាទចំពោះស្លាកលេខវិញក៏យើងជន់ថ្មីរួចរាល់មាន QR code បាទស្លាកលេខភ្នំពេញ 2AD ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនក៏លេខមើលមួយជុំបាទហ្នឹងហើយមើលមួយជុំពុកម៉ែបងប្អូនណានេះជូនពុកម៉ែបងប្អូនឡានថ្មីឡានអត់បុកអត់កាត់តអត់ស្ងោបដូរពណ៌ទេពុកម៉ែបងប្អូនណាមួយគ្រឿងនេះគឺថ្មីដាច់តែម្ដងពុកម៉ែបងប្អូនណាចំពោះអ៊ីណុកយើងបិទជូនពុកម៉ែបងប្អូនមួយជុំតែម្ដងបាទបាទឥឡូវពុកម៉ែបងប្អូនអឺមើលសបកកង់វិញបាទសបកកង់គឺយើងលេងយ៉ាន់រង្វង់17ពុកម៉ែបងប្អូនបាទចំពោះសបកកង់វិញគឺនៅកាឡាថ្មីទាំង4គ្រាប់តែម្ដងណាថ្មីពុកម៉ែបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនយកទៅប្រើប្រាស់បងប្អូនមិនចាំបាច់យកទៅផ្លាស់ប្ដូរសម្បកអីទៀតទេគឺសម្បកថ្មីស្រាប់ហើយអញ្ចឹងបងប្អូនយកទៅប្ដូរទៅប្រេងម៉ាស៊ីនចាក់សាំងជិះតែម្ដងបងប្អូនណាបាទចំពោះពុនផ្លូវឆ្នាំ2024រួចហើយឈៀក2027បងប្អូនទៅផុតបាទអញ្ចឹងឡាននេះយើងខ្ញុំទំឡើងឈៀកថ្មីថ្មីទេបាទអ៊ីណុកគឺរួចអស់ហើយអ៊ីណុកបងប្អូនណាឈ្នន់ក៏រួចដែរឈ្នន់បាទឈ្នន់រួចអ៊ីណុកអានេះក៏រួចអ៊ីណុកនេះរួចបាទណាចំពោះស្គូតត្រីកោននៅសិនតែម្ដងបងប្អូនណាធានាជូនអត់មានតនផ្លាស់ប្ដូរអីទេគឺនៅសិនតែម្ដងសម្បកកង់គឺថ្មី4គ្រាប់បងប្អូនណាយ៉ាន់គឺយ៉ាន់រំវង17បងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនយកទៅប្រើប្រាស់គឺមិនចាំបាច់ថែមថយទេគឺយើងនេះលេងរួចហើយបងប្អូនប្រភេទ05 4ម៉ាស៊ីនប៉ុង1ក្នុងលឿងបងប្អូនណាក្នុងពណ៌លឿងស្អាតបងប្អូនទាំងក្នុងទាំងក្រៅតែម្ដងគឺគ្រឿងក្នុងនេះនៅថ្មីបងប្អូនហើយយើងកាត់ពីម្ចាស់ដើមផ្ទាល់តែម្ដងបងប្អូនណាអញ្ចឹងមកគ្រឿងនេះសម្រាប់បងប្អូនចង់បានបងប្អូនអាចមកមើលផ្ទាល់បានបាទឆ្នាំ2005 4ម៉ាស៊ីនប៉ុង1បាទឆ្នាំ05គឺ stop វាចេញកាឡាខុសពី02 03បងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនចង់បានធានាជូនបងប្អូនអត់បុកអត់កាត់តអត់ស្ងោប្រូពណ៌ទេឯកសារគ្រប់ចំនួនកាត់ឈ្មោះបាន100%បងប្អូនលោកបងប្អូនមកភ្នែកក្រោយនេះគឺភ្នែកវាហើយភ្នែកស្រាប់ចំណាំបាទមានស្គូតវាបិទហើយនេះគឺប្រយោជន៍វាបងប្អូនណាចំពោះប្រឡងប្រឡងនេះវិញគឺអត់តមានស្នាមដោះទេបងប្អូនណាប្រឡងខាងនេះក៏ចឹងដែរគឺអត់មានតមានស្នាមប៉ះជាមួយសោទេធានាជូនបងប្អូននៅថ្មីតែម្ដងនេះស្អាតតែម្ដងអញ្ចឹងសម្រាប់បងប្អូនចង់បានបងប្អូនអាចមកមើលបន្តបានលើបងប្អូនមើលបាតក្រោមនេះវ៉ាវបាទមកបាតក្រោមវិញនេះខ្ចេញញញតែម្ដងបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនចង់បានប្រភេទឡានស្អាតឡានអត់បុកឡានអត់ធ្វើច្រេះអត់ពុកបានបងប្អូនអាចមើលមកគ្រឿងនេះបានធានាជូនទាំងគុណភាពនិងតម្លៃបងប្អូនណាអញ្ចឹងបងប្អូនមើលទឹកថ្នាំផ្នែកខាងឆ្វេងបាទថ្មីហើយផ្សំជាមួយយ៉ាន់រង្វង់17សម្បកធំកង់ថ្មី4គ្រាប់តែម្ដងបងប្អូនណានេះបងប្អូនណាសំបីថាក្របសាំងនេះនៅតែមិននៅមិនសិនឡើយបងប្អូនណានៅមិនសិនណាអត់ទាន់មានការផ្លាស់ប្ដូរទេអញ្ចឹងសម្រាប់បងប្អូនចង់បានបងប្អូនមកមុខផ្ទាល់មកយើងលក់ជូនបងប្អូនតម្លៃពិសេសបាទសម្បកកង់ថ្មី4គ្រាប់តែម្ដងបាទយ៉ាន់ក៏ស្អាតដែរនេះស្គូតត្រីកោននៅទាំងអស់តែម្ដងបងប្អូនចំពោះទឹកថ្នាំវិញមានបាញ់លើជាប់លើសាច់ដែកតិចតួចបងប្អូននេះគឺក្នុងថ្មីក្នុងលឿងបាទអញ្ចឹងសម្រាប់បងប្អូនចង់បានបងប្អូនមកមើលផ្ទាល់មកតម្លៃយើងលក់ជូនបងប្អូនយកទៅប្រើប្រាស់ធានាជូនកាត់ឈ្មោះបាន100%បងប្អូនណាក្នុងថ្មីសម្រាប់យើង VIP រួចញ៉ៃកាមេរ៉ារួចអញ្ចឹងបងប្អូនយកទៅប្រើប្រាស់គឺងាយស្រួលណាស់បាទអរគុណច្រើនសម្រាប់បងប្អូនតាមដានវីដេអូរបស់ខ្ញុំបាទជូនពរបងប្អូនរកទទួលទានមានបាន OK ជួបគ្នាវីដេអូក្រោយ bye bye.